ៃចេញទៅមើលឈ្មោះប្រឡងរបស់សំណាក់សិស្សវត្តកោះកឡោនៅឯមណ្ឌលស្រុកមោងពិសីហើយមានការប្រជុំថ្ងៃនេះសម្រាប់ការបែងចែកគណៈកម្មការនៅរសៀលហើយថ្ងៃស្អែកគឺថ្ងៃប្រឡងធម្មវិន័យ4មុខគឺមានដូចជាណែកងធរពុទ្ធវត្តសាសនាសភាសិទ្ធហើយនឹងកងធរអញ្ចឹងយើងបល័យប៉ុន្តែយើងអាចប្រឡងធម្មវិន័យបានផងនេះគឺជាអ្នកដែលមិនប្រឡងទៅទាំងមួយទីប្រឡងមួយនោះមកគឺជាមានគ្រូហ្នឹងមួយនេះណាមួយនោះសង្ស័យមានគ្រូសង្ស័យណាឡើងនៅណានៅស្រុកមោងបងឆ្ងល់មកយើងរៀនបល័យសំមិនប្រឡងធម្មៈបាទព្រោះថ្នាក់ធម្មៈវាខ្ពស់អថ្នាក់បល័យវាខ្ពស់ជាងថ្នាក់ធម្មៈអូខេអញ្ចឹងគឺអាចប្រឡងបានប្រសងហ្នឹងគឺលោកមានសមត្ថភាពឲ្យប្រឡងធម្មៈសមត្ថភាពអាចប្រឡងធម្មៈបានអូខេការជារួមទៅបើតាមបុរាណគេសិក្សាមានន័យថាគេចប់កម្រិតថ្នាក់ចង់និយាយថាបើយើងនិយាយខាងអាណាចក្រគឺថ្នាក់មត្តេយ្យអូគុណថ្នាក់មត្តេយ្យអមេហ្នឹងប៉ុន្តែដល់ពេលយើងចប់ធម្មៈ3ឆ្នាំនោះវាមានថ្នាក់ត្រីថ្នាក់តូថ្នាក់ឯកហើយបានយើងមកបន្តនៅពុទ្ធិកៈអាធម្មសិក្សាថ្នាក់ទី1អូខេថ្នាក់ទី1ថ្នាក់ទី2ថ្នាក់ទី3ចឹងដល់ក្នុង3ឆ្នាំហ្នឹងបើយើងនិយាយក្នុងនៃការសិក្សារបស់កុមារមានន័យថាវាចូលនៅក្នុងបឋមនៅក្នុង6ចាប់ពីទី1មកដល់ទី6មានន័យថានៅក្នុងកម្រិតបឋមអូខេអញ្ចឹងថាបឋមរបស់ទៅសង្ឃលោករៀនតែ3ឆ្នាំទេអូខេឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅតាមផ្លូវសំណាក់សិស្សក៏បាត់បែកពីខ្លះពីអង្គដែរសាលោកសឹកមុនថ្ងៃបើយើងនៅមានសំណាក់សឹកធ្វើប្រឡងច្រើនគួរសំខាន នៅវាឆាន់នំបញ្ចុកសេះរបស់អ្នកស្រុកនេះមកអ្នកលក់នេះខ្ញុំលក់នំបញ្ចុករាល់ថ្ងៃទេលក់ដាច់ទេ
ដាច់ហើយមានគ្រឿងអីមកមកមកកំលែងនេះធម្មតាឥឡូវលោកមកឆាន់នំបញ្ចុកណានំបញ្ចុកនំបញ្ចុកខ្មែរនេះមិនឃើញអញ្ចឹងតែនំបញ្ចុកហ្នឹងបោះជំនឿអីអាចគិតថាជំនឿអីអានេះគិតជំនឿខ្មែរចូលបើដឹងឲ្យសុទ្ធខ្ញុំមិនបានថាជំនឿខ្មែរខ្ញុំមិនដែរអ្នកខ្លះគាត់មិនដឹងអូអញ្ចឹងហ៎អ្នកដឹងគាត់នៅអត់ចេះខ្មែរយើងដឹងយ៉ាមានអង្គោបៀណាមកចានមកចានគ្រប់ទេអូយប៉ណ្ណែមិនចង់អស់ទៅដឹងឥឡូវនេះអឺវគ្គឆាននំបញ្ចុកទៅព្រឹកដល់ពីស្រុកអឺខាងនេះពីនេះមកជិតបាយវត្តស្័យហ៎ព្រោះថាយើងជួយឆានគាត់ទៅដើម្បីគាត់បានចំណូលខ្លះអរបានសំណេះសំណាមួយយោនៅទីនេះរួចហើយហើយយើងបន្តទៅទៀតដល់កន្លែងរបស់ហើយទៅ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 ចាប់ 130 ឡើង 130 ដល់ 150 4ទៅ
ឡើយនេះការប្រឡងធម្មវិន័យត្រីតោឯកឆ្នាំ2019-20ត្រូវបានបញ្ចប់ជាស្ថាពរនៅថ្ងៃទី5ខែមករាឆ្នាំ2019ហើយទាំងអស់នេះគឺជាសាមណសិស្សវត្តកោះកឡោអតីតសាមណសិស្សនិងសាមណសិស្សពុទ្ធិកៈមកប្រឡងធម្មវិន័យត្រីតោឯកអញ្ចឹងសម្រាប់ឆ្នាំសិក្សាថ្មីសូមជូនពរប្រកេនពរគ្រប់គ្នាហើយប្រសងទូទាំងប្រទេសខ្មែរទាំងអស់ទទួលបាននៅសុខភាពល្អអនាគតបវររុងរឿង